ចាយអស់69ដុល្លារបានទៅលេងក្រៅប្រទេសហើយបានមកឃើញទេសភាពអញ្ចេះទៀតណាអត់មានស្ដាយលុយមួយរៀលទេយាយមែនមានពេលតែសៅរ៍អាទិត្យណាមិនបាច់ចាំទៅដល់ក្រៅប្រទេសណាឆ្ងាយទេនេះជិះតាឡាន4ម៉ោងពីភ្នំពេញយើងទៅហ្នឹងបានមកដល់កន្លែងស្អាតអញ្ចេះហើយដាក់ plan រាប់ខែអីទ្រាំបានមកដើរលេងជុំគ្នាចេះហាមិនងាយទេហើយថ្ងៃនេះមកប៉ះចំថ្ងៃគេមនុស្សច្រើនណាស់ជួបសុទ្ធតែខ្មែរគ្នាឯងហ្មងមនុស្សច្រើនមែនតើមកដល់ហ្នឹងមុនចូលទៅហ្នឹងគេត្រូវ scan សំបុត្រម្នាក់មួយម្នាក់មួយសិនរួចបានដើរចូលទៅខាងក្នុងរួចហើយបងប្អូនអត់មានត្រូវដើរឡើងភ្នំនាំតែហត់ទេកត្រកខ្សែកាបវូដឹកឡើងទៅដល់លើភ្នំជុំគ្នាហ្មងកត្រកខ្សែកាបគេធំធំមែនតើបងប្អូនហើយទេសភាពឡើងទៅហ្នឹងនិយាយពីថាស្អាតណាស់ដើមឈើឡើងខៀវហ្មងប៉ះមេឃស្រឡះចេះទៀតថាស្អាតមែនតើមេឃស្រឡះតែនៅក្រោមឯណាឡើងមកដល់លើនេះពពកអាប់សស្គូសហ្មងស្អាតហើយតិចស្រួលមែនតើបងប្អូននេះរូបសំណាកនេះគេហៅថារូបសំណាកលោកយាយម៉ៅហ៎បងប្អូនធំខ្លាំងមែនតើនៅចំកណ្ដាលកពូលភ្នំហ្មងជិះមកតាមផ្លូវហ្នឹងក៏មើលឃើញពីចង្ងាយដែរគេថាលោកយាយម៉ៅស័ក្តិសិទ្ធិខ្លាំងបងប្អូនបួងសួងអីក៏បានដែរលើកលែងតែរឿងស្នេហាមួយទេហើយមកជុំភ្នំនេះហ៎កន្លែងណាក៏ស្អាតដែរបងប្អូននៅកន្លែងណាក៏មានកន្លែងថតរូបដែរជាពិសេសស្រុកនេះគេដាំតែផ្កាឲ្យយើងមើលហ្មងអញ្ចឹងងាកទៅណាក៏ឃើញផ្កាដែរហើយកន្លែងល្បីជាងគេនេះប្រហែលជាបងប្អូនធ្លាប់បានឃើញហើយរូបសំណាកតាកប៉ោងណាធំខ្លាំងមែនតើបងប្អូនខ្ញុំចុះមកពី3ជាន់ណាបានចុះមកដល់ក្រោមហ្នឹងណាមកដល់កន្លែងតាកប៉ោងនេះកាន់តែស្អាតបងប្អូន5នាទីគេមានបាញ់ទឹករំនេះម្ដងណាស្អាតមែនតើនិយាយទៅស្រុកនេះគេប្រកែហ្មងអារឿងឆ្នៃហ្នឹងគ្រប់កន្លែងគេធ្វើឲ្យប្លែកហើយឲ្យស្អាតហ្មងដល់អញ្ចឹងអត់ខ្វះអ្នកមកលេងទេបងប្អូននៅលើនេះពេញមួយថ្ងៃល្មមដើរមកសពល្អហ្មងអត់ខ្វះអីលេងទេមានតាំងពីសួនផ្កាកន្លែងមើលរឿង 3D ផ្សារទំនើបហាងកាហ្វេ street food អីហ្នឹងណាមានមកចប់ជាពិសេសនេះកន្លែង buffet នេះធំខ្លាំងមែនតើបងប្អូនចូលញ៉ាំអត់អស់លុយមួយរៀលទេព្រោះ guide គេទិញសំបុត្រ include buffet ស្រាប់ឲ្យយើងហ្មងអញ្ចឹងបានថា69ដុល្លារបើមកខ្លួនឯងទាំងគ្រប់អត់ផងឡាន free guide free បាយព្រឹក buffet ថ្ងៃស៊ុបគោល្ងាចសំបុត្រឡើងភ្នំ free មកចប់ហ្មងអត់តែជិះអានេះទេណាជិះអានេះខ្ញុំជះលុយទិញជិះខ្លួនឯងហ្មងព្រោះបងប្អូនខ្លះគាត់អត់ហ៊ានជិះទេមកសុំអួតកន្លែងស៊ុបគោនេះបន្តិចបងប្អូនដើរលេងហត់ពេញមួយថ្ងៃចុះតាមមកដល់ខ្មែរហ្នឹងស៊ុបគោនេះឆ្ងាញ់ខ្លាំងមែនតើអញ្ចឹងយើងតែដើរលេងស្រុកគេហើយក៏មិនភ្លេចចេញមកចាយលុយញ៉ាំអីឆ្ងាញ់ឆ្ងាញ់នៅស្រុកយើងវិញដែរតោះអញ្ចឹងសៅរ៍អាទិត្យណាក៏បានដែរឲ្យតែបងប្អូនតនេ call មកកក់មកព្រោះតម្លៃនេះមានកំណត់តែប្រហែលក្រុមដំបូងឯណាបងប្អូនអ្នកកក់មុនចេញទៅមុនឯណាbye bye.